ហើយ Facebook ខ្ញុំមួយរយៈចុងក្រោយនេះដូចជាធ្លាក់ view ដល់ហើយបញ្ហាអីទៅតោះដឹងទាំងអស់គ្នា។បាទឥឡូវយើងចូលមកកាន់បាទ Facebook របស់យើងបាទមានបញ្ហាបាទផុសអត់ឡើង view បាទផុសទៅបាទបាត់អ្នក like ក៏ដូចជាបាទអ្នកដែលបាទធ្លាប់គ្រប់គ្រងពីមុនមកបាទចង់ដឹងថាបាទ Facebook របស់យើងបាទមានបញ្ហាអីអត់បាទជាប់អីអត់ឬក៏បាទមូលហេតុអីបានជាផុសបាទអត់ឡើង view។ បាទទី1បើយើងចូលមក account របស់ Facebook របស់យើងមកឬក៏បាទ Facebook page មកបន្ទាប់មកបើយើងចូលមកកន្លែងនេះបើចូលមក dashboard នេះក៏បានបើយើងចូលមក account យើងសិនមកក៏បានដែរដូចគ្នា។បាទទី2បើយើងចូលមកបាទ dashboard បើបន្ទាប់មកទៀតបើយើងចូលមើល account របស់យើងនេះហើយចុចចូលមកបន្ទាប់មកទៀតបើយើងមើលបាទ status បើយើងមើលបាទ profile បាទ recommend បាទ date នេះបាទចុចចូលមកបាទចាំបន្តិចបងប្អូនយើងបន្ទាប់មកបើយើងចូលមើលបាទ profile បាទ status នេះបាទតាក់ទងទៅនឹងការបាទ review បាទយក profile របស់យើងនឹងបាទសុខភាពល្អឬក៏យ៉ាងណាបាទមានបញ្ហា issue ឬក៏យ៉ាងណា suspend ឬក៏យ៉ាងណាបើយើងមើលកន្លែងនេះបាទចុចចូលមកបាទយើងឃើញហើយបាទ account យើងគឺបាទនៅ clear ទេមានន័យថាល្អអត់មានបញ្ហាតាក់ទងនឹងការ suspend បាទតាក់ទងទៅនឹងអឺបាទ some issue ទេគឺអត់មានទេ។បាទទី2បើយើងចូលមកកន្លែងនេះទៀតបងប្អូនយើងចូលមកកន្លែង active នេះមកបន្ទាប់មកយើងយក achievement នេះបាទដើម្បីបាទធ្វើ challenge ជាមួយនឹងបាទ Facebook ដើម្បីឲ្យបាទមានការ reach more។ បាទយើងចុចមកបាទ go to បាទបាទ quickly បាទ progress បាទធ្វើ challenge មួយសប្តាហ៍ជាមួយនឹង Facebook ទៅបើយើងចុចចូលមកបាទនេះបើវាឲ្យយើងផុសបាទ8ផុសបាទជា public បើយើងអាចចូលផុសបានបាទដាក់ជាអក្សរក៏ដូចជាបាទរូបចូលមកអានេះលក្ខខណ្ឌទី1នៅក្នុងសប្តាហ៍នេះគឺយើងផុសឲ្យបាន8ធ្វើ challenge ជាមួយនឹង Facebook ដើម្បីឲ្យបាទ Facebook របស់យើងបាទកាន់តែរីកឡើងបាទទី2បើយើងនឹងបានបាទ get 10 new follower នៅពេលដែលយើងធ្វើ challenge ហ្នឹងយើងនឹងបាន10 new follower ទៀតអញ្ចឹងយើងអាចតេស្តបានកន្លឹះពីរនេះដើម្បីជាមូលដ្ឋានគ្រឹះដើម្បីឲ្យមាន view ឡើងក៏ដូចជាបាទ